ាមហាក់សັດការជួយដាំដាំឈើនិងថែរក្សាការពារព្រៃឈើគឺជាការជួយខ្លួនឯងស្រាស្រទុនជួបជុំបានយូរព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃកម្ពុជាបានមានព្រះបន្ទូលថាការជួយដាំដាំឈើនិងការពារព្រៃឈើគឺជាការជួយខ្លួនឯងខណៈព្រះអង្គក៏បានចាត់ទុកថារុក្ខទេវីគឺជាវប្បធម៌ដ៏ប្រសើរដែលជំរុញឲ្យជនរួមជាតិបានជួយដាំដាំឈើផងដែរព្រះមហាក្សត្រនៃកម្ពុជាទ្រង់មានព្រះបន្ទូលបែបនេះក្នុងឱកាសដែលព្រះអង្គយាងជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់ប្រពៃពិធីរុក្ខទេវីលើកទី29ដែលរៀបចំឡើងនៅស្ថានីយ៍ផ្សព្វផ្សាយនឹងស្ដារព្រៃឈើបន្ទាយអង្គរនាព្រឹកថ្ងៃទី9ខែកក្កដាឆ្នាំ2024នៅភូមិខ្នាឃុំលីបូស្រុកត្រាំកក់ខេត្តតាកែវនាឱកាសនោះព្រះមហាក្សត្រទ្រង់មានព្រះបន្ទូលបន្តថាព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីគោរពស្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានដឹកដាំរៀបចំពិធីរុក្ខទេវីនិងសពព្រះរាជហឫទ័យយាងជាព្រះរាជាធិបតីក្នុងពិធីនេះជារៀងរាល់ឆ្នាំនៅតាមបណ្ដាខេត្តនានាចាប់តាំងពីសម័យសង្គមរាជនិយមមកដើម្បីបំផុសនិងលើកទឹកចិត្តឲ្យកូនចៅជាទីស្រឡាញ់របស់ព្រះអង្គជួយថែរក្សាការពារព្រៃឈើនិងដាំដាំឈើនៅទូទាំងប្រទេសហើយរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំដ៏ប៉ិនប្រសប់របស់សម្ដេចនាយកហ៊ុនសែនជាប្រមុខនិងបច្ចុប្បន្នសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតជាប្រមុខរដ្ឋាភិបាលបានបន្តរៀបចំជារៀងរាល់ឆ្នាំចាប់ពីឆ្នាំ1992មកព្រះអង្គមានបន្ទូលទៀតថារុក្ខទេវីជាវប្បធម៌ដ៏ប្រសើរដែលព្រះថេរានុថេរៈគ្រប់ព្រះអង្គអាញាធរជាតិគ្រប់ថ្នាក់និងបងប្អូនជនរួមជាតិទាំងអស់នៅទូទាំងប្រទេសបានជួយដាំដាំឈើដោយមានទស្សនៈរួមគឺការជួយដាំដាំឈើនិងការពារព្រៃឈើគឺជាការជួយខ្លួនឯងទាំងជីវភាពរស់នៅប្រចាំថ្ងៃទាំងសុវត្ថិភាពពីគ្រោះធម្មជាតិទាំងក្តីសង្ឃឹមសម្រាប់កូនចៅជំនាន់ក្រោយរបស់យើងព្រះមហាក្សត្រទ្រង់បានថ្លែងអំណរគុណចំពោះប្រទេសជាមិត្តនិងអង្គការជាតិអន្តរជាតិនានាដែលបានជួយគាំទ្រដល់ការងារដាំដាំឈើនិងការថែរក្សាការពារធនធានព្រៃឈើសត្វព្រៃខណៈព្រះអង្គក៏សូមអរគុណវិញឲ្យបន្តសកម្មភាពនេះដើម្បីជាប្រយោជន៍ដល់ពិភពលោកទាំងមូលសូមជម្រាបជូនផងដែរថានេះគឺជាលើកទី4នៃការប្រពៃពិធីរុក្ខទេវីដែលព្រះករុណាព្រះបរមរតនកោដ្ឋជាទីគោរពស្ការៈដ៏ខ្ពង់ខ្ពស់បំផុតនឹងព្រះមហាក្សត្របានយាងចូលរួមនៅក្នុងពិធីរុក្ខទេវីនៅខេត្តតាកែវកាលពីឆ្នាំ1993ព្រះករុណាព្រះវីរក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីគោរពស្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គក៏ធ្លាប់បានសពព្រះរាជហឫទ័យយាងជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតក្នុងពិធីរុក្ខទេវីនៅខេត្តតាកែវនេះផងដែរស្រាសរទុនជួបជុំបានយូរ